hay lời ca bẩm rao seva របស់យើងមន្ត្រីរបស់យើងបានចុះផ្ដោជូនដល់ប្រជាពលរដ្ឋកន្លែងខ្លះសម្បត្តិអាពាពាទៅដល់រោងការនោះកន្លែងខ្លះអ្នកការគេថាលឿនម៉េះខ្ញុំផ្ទឹមសិនបញ្ញាប់ម៉េះចាំខ្ញុំផ្ទឹមចងដៃហើយចាំទៅនេះគឺជាអ្វីដែលយើងចង់ឃើញហើយចង់ឃើញថ្ងៃក្រោយយើងបំពាក់រហូតទៅដល់ខាងប្រព័ន្ធ IT ប្រព័ន្ធអីបច្ចុប្បន្នដែលថាអាចប្រជាពលរដ្ឋស្នើសុំតាមទូរស័ព្ទដៃទៅម្ដងហើយចាំទៅយកបាទនៅមណ្ឌលសុខភាពសុខាភិបាលក៏យើងគិតពីនឹងថ្ងៃមុនឯអាដាមជាវ៉ាន់ដេតបានគិតមើលអំពីការរៀបចំប្រព័ន្ធ IT មួយនៅតាមស្រុកដើម្បីប្រជាពលរដ្ឋអាចប្រើកុំព្យូទ័រឬមួយអីបើត្រូវការបំពេញបែបបទតេរដ្ឋបាលដែលថាតាក់ទងទៅនឹងស្ថាប័នថ្នាក់ជាតិដោយមិនចាំបាច់ទៅដល់ថ្នាក់ជាតិហើយយើងបង្កើននឹងសាកល្បងនៅខេត្តកំពង់ស្ពឺនៅខេត្តតាកែវបង្កើតកន្លែងមួយមជ្ឈមណ្ឌលហ្នឹងបច្ចេកវិទ្យាដើម្បីមកហ្នឹងអត់ប្រជាពលរដ្ឋចង់ចោះឈ្មោះឬមួយក៏បំពេញបែបបទស្នើសុំសេវាឯមួយចំនួនពីឆ្នាក់ខេត្តស្អីចង្ការគាត់មិនបាច់មកគាត់ដាក់តាមហ្នឹងហើយចាំជិះមកទទួលឬមួយក៏ផ្សាយទៅដល់ធ្វើយ៉ាងណាព្រោះឥឡូវបច្ចេកវិទ្យាយើងមានហើយកាត់បន្ថយពេលវេលានឹងចំណាយរបស់បងប្អូនឡើងមកទោះបីពីអរ៉ាល់មកដល់កំពង់ស្ពឺមានផ្លូវជាតិ40ផ្លូវ44ក៏ដោយតែបើគាត់មិនចាំបាច់មកចុចទូរស័ព្ទមួយមកផ្លេតពីចការបស់គាត់ឥឡូវនៅចកាកន្លែងខ្លះក៏ចកាក៏មាន 3G ដែរ 4G ដែរចុចមកមកទទួលបាននេះហើយការធ្វើទំនើបកម្មធ្វើមិនមែនល្អមើលទេធ្វើដើម្បីបំរើប្រជាពលរដ្ឋចឹងទៀមទានៅការបង្កើនសមត្ថភាពនិងរបៀបរបបការងារនិងការពង្រឹងទៅដល់មន្ត្រីរបស់យើងដើម្បីធានានៅសេវាទាំងអស់នេះទាំងបច្ចេកវិទ្យាទាំងអីដែលយើងត្រូវទំនើបហើយនេះគឺជាការពង្រឹងមូលដ្ឋានអាណត្តិទី7នេះគឺការពង្រឹងតែមិនពង្រឹងនៅលើគឺក្រមទេគឺពង្រឹងមូលដ្ឋានតែម្ដងនៅថ្នាក់ជាតិដាក់ក៏យើងត្រូវធ្វើដែរប៉ុន្តែមូលដ្ឋានគឺបុកឈ្មោះទៅហើយថវិកាដែលគ្រោងប្រមាណ100លានដុល្លារកាយពលនោះគឺសម្រាប់24ដែលយើងត្រៀមនេះគឺសម្រាប់បំរើឲ្យការកម្ដៅទ្រង់និងបាញ់ឈ្មោះទៅមូលដ្ឋានតែម្ដងអប់រំគឺពង្រឹងថ្នាក់បឋមទៅថ្នាក់ទី12សុខាភិបាលពង្រឹងមណ្ឌលសុខភាពពង្រឹងពេទ្យបង្អែកស្រុកពេទ្យខេត្តមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education